4រថយន្តយោធានិងគ្រឿងសពភវ័តិទី3រុស្ស៊ីបញ្ជូនសម្ដៅទៅក្រុង كي វស្វាកងប្រិមមិតជាទីបេត្រៃនៅពេលនេះយើងចូលមកដល់ព័ត៌មានថ្មីទៀតហើយនិយាយអំពីសង្គ្រាមរវាងប្រទេសរុស្ស៊ីនិងអ៊ុយក្រែនក្រោយការចចាបីលើកទៅហើយដោយគ្មានផលផ្លែនៅពេលនេះទីហ៊ាននិងគ្រឿងសពភវ័តិទី3របស់រុស្ស៊ីបានបញ្ជូនសម្ដៅទៅកាន់ទីក្រុង كي វបន្ថែមទៀតហើយ អធិបតីព័ត៌មានប្រទេសរុស្ស៊ីនិងអ៊ុយក្រែនសហរដ្ឋអាមេរិកបានរៀបរាប់នៅថ្ងៃទី8ខែមិនិលឆ្នាំ2022ពីការបួនរថយន្តនិងគ្រឿងសព្វាវុធមួយខ្សែថ្មីទៀតរបស់រុស្ស៊ីគឺកំពុងតែធ្វើដំណើរសម្ដៅទៅទីក្រុងគៀវពីភៀកអេសាននៃរដ្ឋធានីអ៊ុយក្រែនខណៈក្បួនរថយន្តយោធាសំខាន់របស់កងទ័ពរុស្ស៊ីមកពីទឹខាំងជើងកំពុងស្ថិតនៅក្រុងគៀវគឺចរានថ្ងៃមកហើយ អ្នកទទួលខុសត្រូវជាន់ខ្ពស់មួយអ្នកនៃក្រសួងកាពារបរទេសអាមេរិកថ្លែងទៅកាន់ក្រុមអ្នកកាសែតថាខ្ញុំចង់ពះទៀងការចាប់អារម្មណ៍លើប្រការដែរថាកងទ័ពរុស្ស៊ីកំពុងតែប៉ុនប៉ងរុលមកកាន់ក្រុងគៀវថែមទៀតពីភិយៈអេសានយើងយល់ថាក្បួនកងទ័ពរុស្ស៊ីនេះស្ថិតនៅប្រមាណជា60គីឡូម៉ែត្រពីទីក្រុងគៀវតែមិននិយាយថាតាមក្នុងក្បួននេះមានរថយន្តប្រមាណគ្រឿងនៅឡើយនោះទេ តាម <tries> អ្នកកាសែតទទួលខុសត្រូវរូបនោះនៃមន្ទីរពងតកោថាពួករុស្ស៊ីលើកតបមកពីទិសខាងជើងតែការរុលទៅមុខរបស់ពួកគេទៅកាន់ក្រុង Kyiv ពុំមានការរីកចម្រើនធំដុំនោះទេចាប់តាំងពីច្រើនថ្ងៃមកហើយមកពីការតស៊ូទប់ទល់របស់អ៊ុយក្រែនបញ្ហាភោះភៀននិងការប្រកួតប្រកុងល ুক លើកឡើងពី៤រថយន្តរុស្ស៊ីច្រើនរយគ្រឿងដែលมันអាចរុលទៅមុខ នឹងអាចបានត្រឹមតែជុលគៀកប្រលានយន្តហោះកូស្តូមែលឆ្ត់នៅចំងាយ20គីឡូម៉ែត្រពីទីក្រុងគៀវចំណែកឯក្បួនរົດយន្តយោធារុស្ស៊ីមួយខ្សែទៀតជប់កាងត្រឹមឆេនីហ៊ីវចំងាយ150គីឡូម៉ែត្រពីទីក្រុងគៀវអ្នកទទួលខុសត្រូវរូបនេះបានបន្តបន្ថែមទៀតថាក្បួនរົດយន្តយោធារុស្ស៊ីខ្សែទី3នេះចេញមកពីតឺអេសានក្រុងគៀវជាផ្នែក មួយនៃការខិតខំប្រឹងប្រែងរបស់ក្រុងមូស្គូឡោមព័ទ្ធក្រុង كي វឲ្យចិត្តនិងចាប់បង្ខំឲ្យអ៊ុយក្រែនចោះចាញ់ពេលមិនទាន់បានសម្រេចរុស្ស៊ីនឹងបង្កើតការវាយប្រហារតាមอากาศនិងការបាញ់ផ្លោងផងដែរ